ជីវិតយើងដូចជាអ្នកឡើងថ្នោតអញ្ចឹងអ្នកឡើងថ្នោតនៅពេលដែលគេឡើងដល់ចុងហើយគេចង់ទះដៃច្រៀងរាំបែបណាក៏បានដែរតែនៅពេលដែលយើងកំពុងតែឡើងដល់ពាក់កណ្ដាលដើមហ៊ានទៅទះដៃច្រៀងរាំដូចគេច្បាស់ណាស់នឹងធ្លាក់មកដីស្លាប់មិនខានជីវិតយើងក៏ដូចគ្នាដែរកុំឃើញគេសបាយសបាយឃើញគេហឺហាឃើញគេសោយសុខទៅហក់លោតសោយសុខហឺហាតាមគេ ពេលខ្លះសភាពការជីវិតយើងអត់ដូចជីវិតគេទេវ័យយើងកំពុងប្រឹងមិនអាចយកខ្លួនទៅប្រៀបធៀបជាមួយនឹងវ័យគេកំពុងប្រមូលផលបានទេកុំជុះតាមដំរីប្រយ័ត្នខូចខ្លួន អ្នកខ្លះឃើញគេប្រឹងប្រែងឃើញគេហត់នឿយឃើញគេរៀនសូត្រឃើញគេលត់ដំខ្លួនណាអត់យកគំរូតាមគេទេប៉ុន្តែនៅពេលដែលគេឃើញគេហឺហាឃើញគេសោយសុខចាប់ផ្ដើមយកអានឹងជាគំរូឲ្យចង់ធ្វើអញ្ចឹងដូចគេមកពេលខ្លះវាធ្វើឲ្យយើងក្លាយជាមនុស្សធំជាងអ្វីដែលយើងខំប្រឹងចាស់ចាស់ផ្ដាំថាកុំស៊ីតាមពស់កុំជុះតាមដំរី អ្នកខ្លះមុននឹងគេហឺហាមុននឹងគេសបាយហ្នឹងណាគេខំប្រឹងស្ទើរតែគ្មានពេលដេកទៅហើយបានគេសោយសុខដូចសពថ្ងៃនេះបាន គេបានផលផ្លែទៅហើយបានជាគេហឺហាបានកុំចេះតែឃើញគេដើរលំហែចង់